ស្សនិកជនជាទីមេត្រីយើងងាកមកចាប់អារម្មណ៍អំពីព័ត៌មានថ្មីជាបន្តពាក់ព័ន្ធទៅនឹងចំណូលនៃវិស័យខ្សែភាពយន្តនៅក្នុងប្រទេសកូរ៉េខាងត្បូងគឺកើនឡើង 65% នៅក្នុងខែមិថុនាដោយសារតែប្រជាប្រិយភាពរបស់រឿងទីក្រុងអ៊ុក្រែនគ្មានច្រកចេញដែលសម្ដែងដោយតារាប្រុសម៉ាដុងសុកឬទស្សនិកជនខ្មែរហៅថាប្រូម៉ាប់នោះយោងតាមទិន្នន័យផ្លូវការទើបតែបង្ហាញឲ្យដឹងថាចំណែកទីផ្សារនៃវិស័យភាពយន្តកូរ៉េទទួលបានចំណូលកើនឡើង 65% នៅក្នុងខែមិថុនាកន្លងទៅដោយសារតែភាពជោគជ័យនិងប្រជាប្រិយភាពរបស់ខ្សែភាពយន្តដែលមានចំណងជើងថា The Land of Nowhere Out ឬទីក្រុងអ៊ុក្រែនគ្មានច្រកចេញនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Korea Times នៅថ្ងៃទី13ខែកក្កដាឆ្នាំ2023ភាពយន្តកូរ៉េបានទាក់ទាញអ្នកទស្សនារហូតដល់ 9.41 លាននាក់ក្នុងខែមិថុនាស្មើនឹង 64.8% នៃទស្សនិកជនសរុបដែលជាការកើនឡើងយ៉ាងខ្លាំងពី 19.5% កាលពីខែមុននេះបើយោងតាមទិន្នន័យដែលចងក្រងដោយក្រុមប្រឹក្សាភាពយន្តកូរ៉េប្រការនេះបានធ្វើឲ្យចំណូលនៃការលក់សំបុត្រចូលទស្សនាភាពយន្តសរុបទទួលបាន 73.4 លានដុល្លារគួរជម្រាបថានេះជាលើកដំបូងហើយក្នុងរយៈពេល7ខែមកនេះដែលភាពយន្តកូរ៉េបានលក់ដាច់ជាងភាពយន្តបរទេសខ្សែភាពយន្តទីក្រុងអ៊ុក្រែនគ្មានច្រកចេញគឺសម្ដែងដោយតារាប្រុសម៉ាដុងសុកដែលទស្សនិកជនខ្មែរតែងតែហៅថាប្រូម៉ាប់ទទួលបានចំនួនអ្នកចូលទស្សនាលើសពី10លានដងកាលពីថ្ងៃទី1ខែកក្កដាដែលបានក្លាយជាភាពយន្តដំបូងគេចេញផ្សាយក្នុងប្រទេសនៅឆ្នាំ2023នេះហើយទទួលបានជោគជ័យដាច់ខ្សែភាពយន្តបរទេស